យេរេមៀជំពូក1ខ8ដល់ខ10ព្រះយេហូវ៉ាទ្រង់មានបន្ទូលមកខ្ញុំថាកុំឲ្យខ្លាចចំពោះគេឡើយត្បិតអញនៅជាមួយដើម្បីនឹងជួយឲ្យឯងបានរួចនោះព្រះយេហូវ៉ាទ្រង់លូកព្រះហស្តមកពាល់មាត់ខ្ញុំហើយមានបន្ទូលថាមើលអញបានដាក់ពាក្យរបស់អញនៅក្នុងមាត់ឯងហើយមើលនៅថ្ងៃនេះអញតាំងឯងលើអស់ទាំងសាសនឹងលើនគរទាំងប៉ុន្មានដើម្បីឲ្យបានដករំលើងរុះទម្លាក់ហើយបំផ្លាញរំលំចោះព្រមទាំងសងឡើងវិញហើយដាំទៀតផង